តស្រីជនជាទីមេត្រីនៅថ្ងៃអង្គារសប្តាហ៍នេះសភាហ្វាំងឡង់បានបោះឆ្នោតគាំទ្រលោក Petteri Oppo ឲ្យក្លាយជានាយករដ្ឋមន្ត្រីថ្មីជំនួសលោកស្រីសាណាម៉ារីននេះបតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP សភានៃប្រទេសហ្វាំងឡង់នៅថ្ងៃអង្គារនេះបានបោះឆ្នោតគាំទ្រមេដឹកនាំគណបក National Coalition Party លោក Petteri Oppo ឲ្យក្លាយទៅជានាយករដ្ឋមន្ត្រីថ្មីជំនួសលោកស្រីសាណាម៉ារីនដែលគណបក្សបានទទួលបរាជ័យនៅក្នុងការបោះឆ្នោតនាពេលកន្លងមកនេះបតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអង្គារទី20ខែមិថុនាឆ្នាំ2023រយៈពេលប្រមាណខែមុខនេះក្រៅគណៈបករបស់លោកបានទទួលជ័យជំនះនៅក្នុងការបោះឆ្នោតកាលពីខែមេសាកន្លងទៅលោកអូប៉ូបានឋិតនៅក្នុងដំណើរការយ៉ាងមមាញឹកដើម្បីចរចាបង្កើតរដ្ឋាភិបាលចម្រុះជាមួយនឹងគណៈបកមួយចំនួនទៀតទីបំផុតរុកលោកស្វែងរកបានគណៈបកដៃគូចំនួន3គឺគណៈបក Fine Party គណៈបក Swedish People Party និងគណៈបក Christian Democrat លោកអូប៉ូត្រូវបានសភាសុយអែតបោះឆ្នោតគ្រប់គ្រងនៅក្នុងសម្លេង107គណៈ81សម្លេងប្រឆាំងនិង11សម្លេងអនុប្បវេតគូបញ្ជាក់ផងដែរថាលោកអូប៉ូនឹងត្រូវតែងតាំងជានាយករដ្ឋមន្ត្រីផ្លូវការនៅក្នុងថ្ងៃអង្គារដដែលនេះដោយប្រធានាធិបតីហ្វាំងឡង់លោកស៊ីវលីនីនីស្តូដើម្បីជំនួសលោកស្រីម៉ារីនដែលគណៈបកសូសូឌីម៉ូក្រាតរបស់លោកស្រីទទួលបានត្រឹមចំណាត់ថ្នាក់លេខ3នៅក្នុងការបោះឆ្នោតគឺក្រោយគណៈបក National Coalition Party និងគណៈបក Fine Partyលោកស្រីម៉ារីនបានកាន់តំណែងជានាយករដ្ឋមន្ត្រីហ្វាំងឡង់កាលពីឆ្នាំ2019